អញ្ចឹងតាមពិតណាបេះដូងនិងខួរក្បាលអត់អាចខ្វះគ្នាទេបេះដូងក៏ធម្មជាតិខួរក្បាលក៏ធម្មជាតិរាងកាយយើងក៏ធម្មជាតិយើងមើលរាងកាយយើងមានឆ្អឹងមានធាតុរឹងហើយនឹងធាតុទន់មែនអត់អត់មិនមានតែឆ្អឹងអត់សាច់ឈាមហើយក៏មិនមានតែសាច់ឈាមអត់ឆ្អឹងដែរនៅពេលដែលទន់ហើយនឹងរឹងផ្គុំចូលគ្នាទៅភាពអស្ចារ្យនឹងកើតមានប៉ុន្តែអ្វីដែលសំខាន់បញ្ហាវត្តមានរបស់ចាស់ចិត្តអាក្រក់ពីព្រោះនៅពេលដែលវត្តមានរបស់ចាស់ចិត្តអាក្រក់បេះដូងអត់មានសេរីភាពទេបេះដូងបញ្ហាហើយនៅក្នុងចិត្តសាស្ត្ររាល់ការសម្រេចចិត្តអត់អាចខ្វះបេះដូងទេយល់បានទេបេះដូងគឺជាមូលដ្ឋានគ្រឹះនៃការសម្រេចចិត្តទាំងអស់អញ្ចឹងការសម្រេចចិត្តទាំងពីរគឺជារឿងល្អបំផុតឥឡូវខ្ញុំឧទាហរណ៍មួយឧទាហរណ៍ថាបេះដូងចង់ចូលការ៉ាអូខេខួរក្បាលថាអត់ទៅកន្លែងហ្នឹងវាអត់ល្អទៅកន្លែងហ្នឹងវាអស់លុយបេះដូងខួរក្បាលឆ្លោះគ្នាអត់ឆ្លោះគ្នាតែបើសិនជាខួរក្បាលថាអាទៅសុបាយមួយគ្នាទាំងអស់មានបញ្ហាអីអត់យើងត្រូវចាប់អារម្មណ៍ថានៅពេលដែលកូនក្មេងល្អគេបានអ្វីដែលគេចង់បានហើយអារម្មណ៍គេមិនហើយពេលហ្នឹងណាកូនក្មេងនឹងជួយយើងវិញអត់យល់ទេរាល់ការសម្រេចចិត្តត្រូវការទាំងពីរត្រូវការទាំងខួរក្បាលទាំងបេះដូងហេតុអីបានខ្ញុំយកខួរក្បាលបេះដូងយកមកជជែកឲ្យយើងសិក្សាឲ្យយល់អូម៉ាខ្លួនខ្ញុំលែងគិតខួរក្បាលបេះដូងហើយពីព្រោះបេះដូងខ្ញុំនិងខួរក្បាលខ្ញុំវា team work វាទៅណាវាទៅទាំងព្រមបេះដូងទៅណាខួរក្បាលទៅនឹងខួរក្បាលទៅណាបេះដូងទៅនឹងវាអត់ឈ្លោះគ្នាយល់បានទេហើយវិធីនៃការកត់សម្គាល់ឧទាហរណ៍ថាយើងរាល់ថ្ងៃយើងអ្នកធ្វើការងារសួរខ្លួនឯងទៅតើរាល់ថ្ងៃបេះដូងទៅជាមួយអត់យើងសម្គាល់ដឹងទេថាបេះដូងយើងទៅជាមួយឬមួយមិនទៅជាមួយមើលវាមិនហើយបើយើងជាមេទៀតយើងអាចមើលដឹងទេថាកូនចៅយើងមកធ្វើការមកតែខួរក្បាលឬមួយក៏មកទាំងបេះដូងខួរក្បាលមួយគ្នាបាទអញ្ចឹងបានជាមនុស្សចិត្តមួយមនុស្សចិត្តពីរការពិតចិត្តតែមួយទេប៉ុន្តែធាតុរបស់ចិត្តវាពីរអញ្ចឹងអាពីរនឹងវាឆ្លោះគ្នាយើងខ្លាយទៅជាមនុស្សចិត្តពីរនៅពេលដែលបេះដូងមកជាមួយអ្វីដែលយើងធ្វើការងារនៅអត់ដឹងហត់ទេយល់បានទេបើយើងទទួលអារម្មណ៍មួយថាអត់មានកម្លាំងទេបេះដូងអត់មកជាមួយទេពីព្រោះកម្លាំងស្ថិតលើបេះដូងតោះណាអញ្ចឹងបើសិនជាខួរក្បាលមានអំណាចសូមពិចារណាឡើងវិញហើយរកវិធីដើម្បីខ្លួនយើងជាម្ចាស់វិញកុំឲ្យខួរក្បាលធួតជីវិតកាលណាខួរក្បាលធួតជីវិតហើយជីវិតយើងអត់អាចសុខចម្រើនបានទេបើប្រៀបធៀបមួយទៀតខួរក្បាលដូចក្របីបេះដូងដូចគោតើគោហើយនឹងក្របីខុសគ្នាមិនយើងត្រូវចាប់អារម្មណ៍ណាហេតុអីបានជារទេះជីវិតមនុស្សភាគច្រើនជួបបញ្ហាដោយសារមានបញ្ហានៅក្នុងការយកគោមកចំហៀងក្របីមកចំហៀងយកមកទឹមអូសរទេះជីវិតយើងយល់ចំណុចហ្នឹងហ៎ក្របីគឺកម្លាំងវាខ្លាំងតាវាទៅហើយទៅហើយណា ដែលឃើញក្របីឆ្លងថ្នល់អត់តាមុខទៅណាទៅហ្នឹងហើយឃើញក្របីដើរតាមថ្នល់អត់ត្រង់ភ្លឹងដល់ពេលគោមិនគោអត់ទេពេលដែលគោឆ្លងថ្នល់8ទិសមិនដឹងថាវាទៅទិសណាទេតែបើក្របីមុខទៅណាទៅហ្នឹងហើយអញ្ចឹងត្រូវចាប់អារម្មណ៍អ្វីដែលជាបញ្ហានៅពេលដែលប្រើខួរក្បាលពីព្រោះអ្នកដែលប្រើខួរក្បាលតែងបដោតខុសត្រូវល្អអាក្រក់ចំណេញខាតឈ្នះចាញ់អញ្ចឹងរៀនសង្គមមើលទៅឲ្យតែអ្នកណាធ្វើអីចេញមកបដោតលើចំណេញខាតឈ្នះចាញ់ត្រូវខុសល្អអាក្រក់ខួរក្បាលហើយអញ្ចឹងរទេះជីវិតយើងយើងទឹមគោមួយចំហៀងក្របីមួយចំហៀងបើយើងមានសមត្ថភាពយើងនឹងធ្វើឲ្យគោនិងក្របីហ្នឹងណាអូសរទេះយើងទៅមុខបានប៉ុន្តែនៅពេលដែលយើងឲ្យតម្លៃទៅលើតែក្របីចាប់គោវាអត់ទៅមុខផងបើហេតុបើគោវាអត់ទៅមុខវាមិនដែលគិតស្មៅគោផងយល់បានទេអញ្ចឹងធ្វើមិនធ្វើទៅកុំឲ្យតែបេះដូងខួរក្បាលឆ្លោះគ្នាជាការស្រេចបញ្ហាគឺបេះដូងនិងខួរក្បាលវាឆ្លោះគ្នាហ្នឹងហើយដែលធ្វើឲ្យចិត្តយើងនឹងវាបែកខ្ញែកគឺចិត្តយើងមិនអាចរឹងមាំទេអញ្ចឹងចិត្តដែលរឹងមាំគឺចិត្តតែមួយគឺបេះដូងនិងខួរក្បាលដូចប្តីនិងប្រពន្ធអញ្ចឹងណាខួរក្បាលដូចមនុស្សប្រុសបេះដូងដូចមនុស្សស្រីអញ្ចឹងបើសិនជាមនុស្សពីរនាក់ហ្នឹងសងតង់គ្នាបានគ្រួសារមួយហ្នឹងមិនយល់ទេដល់ពេលអ្វីជាបញ្ហាបើសិនជាប្តីនឹងអាងអំណាចកាន់លុយទៀតគ្រួសារហ្នឹងមិនបញ្ហាយល់បានទេអញ្ចឹងបើយើងនិយាយអំពីបញ្ហាពាក់ព័ន្ធផ្លូវចិត្តរបស់យើងគឺបេះដូងខួរក្បាលវាឆ្លោះគ្នាបើសិនជាយើងធ្វើឲ្យវាលែងឆ្លោះគ្នាបាននោះហើយដែលសំខាន់ក៏ប៉ុន្តែពេលដែលវាលែងឆ្លោះគ្នាក៏យើងត្រូវគិតអំពីបញ្ញារបស់វាដែរដែលយើងនឹងរៀនពីបញ្ញាបេះដូងបើយើងជាម្ចាស់ហៅមកនិយាយបានណាយើងប្រើបានណាប៉ុន្តែដូចនិយាយអញ្ចឹងយើងយល់ពីវាទាំងពីរហ្នឹងអត់មុននេះតកតងសុវត្ថិភាពនិងសេរីភាពសូមចាប់អារម្មណ៍អ្វីជាបញ្ហានៅពេលដែលយើងជាមនុស្សដែលមានភាពឆ្លាតវៃយើងត្រូវចាប់អារម្មណ៍ណារាល់ថ្ងៃបងប្អូនទាំងអស់គ្នាជឿអារម្មណ៍ខ្លួនឯងអត់យល់បានទេអារម្មណ៍សំខាន់ណាស់អញ្ចឹងខ្ញុំជឿអារម្មណ៍ខ្ញុំណាស់នៅពេលដែលខ្ញុំជួបនរណាម្នាក់អារម្មណ៍នឹងប្រាប់ខ្ញុំថាម៉េចគឺខ្ញុំជឿតាមមួយទៀតសូមចាប់អារម្មណ៍ណាបើយើងនិយាយអំពីកុំព្យូទ័រមាន AI ចិត្តយើងក៏មាន AI ដូចតែគ្នាដែរដឹងអីគេជា AI របស់ចិត្តទេអភន្តរញាណដែលយើងនឹងរៀនបន្ថែមពីចំណុចហ្នឹងពីព្រោះអភន្តរញាណអត់ឆ្លងកាត់ខួរក្បាលអត់ត្រូវការខួរក្បាលពិចារណាទេណាអូរហូតដល់ឥឡូវយើងបើកហាងម្ហូបយើងប្រើខួរក្បាលមែនអត់យើងចាត់ចែងប៉ុនសំណួរសួរថាតើនៅក្នុងហ្នឹងចំណែកបេះដូងវារួមចំណែកត្រង់ណាយល់បានអត់ទីមួយបម្រើភ្ញៀវប៉ុន្តែសួរថាអ្នកស្លនោះមានបេះដូងអត់បើអ្នកស្លនោះវាអត់មានបេះដូងផងតើរសជាតិស្លនោះឆ្ងាញ់អត់ស្អីក៏អត់អាចខ្វះបេះដូងដែរអ្វីដែលប្រសើរឲ្យអាទាំងពីរនឹងវាផ្គុំចូលគ្នាអស្ចារ្យស្អីក៏ត្រូវការបេះដូងដែរឥឡូវឧទាហរណ៍យើងជាអ្នកលក់ លក់អីវ៉ាន់ដឹងអ្នកដែលទិញសម្រាប់ចិត្តទិញប្រើខួរអោប្រើបេះដូងមូលដ្ឋានគ្រឹះនៃការសម្រេចចិត្តគឺបេះដូងទេណាជាអ្នករុញសូមចាប់អារម្មណ៍សួរថាហេតុអីបានគេលក់ស្រាគេយកស្រីស្អាតពីព្រោះស្រីស្អាតវាឆ្លើយតបទៅនឹងអារម្មណ៍របស់អ្នកផឹកគឺអារម្មណ៍របស់បុរសមែនអត់អត់អាចខ្វះបេះដូងទេស្អីក៏ចំណែករបស់បេះដូងនៅតែដើរតួសំខាន់ដដែលប៉ុន្តែរឿងសំខាន់នេះមកដល់ថ្ងៃនេះបងប្អូនទាំងអស់គ្នានៅយល់ភាពអវិជ្ជមានឬមួយក៏យល់ថាបេះដូងអាក្រក់នៅមានកំណត់នឹងអត់បើនៅមានណាឥឡូវយើងគិតមើលមើលពេលដែលយើងនៅមានក្នុងខ្លួនយើងចាស់មួយណាចាស់ចេះអាក្រក់បាត់ហើយឃើញអត់ឃើញចាស់ចេះអាក្រក់មកចេញលើគោកឯងយល់ទេអញ្ចឹងត្រូវឆាប់ចាប់អារម្មណ៍មួយខ្លួនឯងណាកាលណាយើងមើលឃើញអវិជ្ជមានរបស់បេះដូងត្រូវដោយសារអីយើងទទួលការសាបព្រោះតាំងពីក្មេងមកត្រូវប៉ុន្តែត្រូវចាប់អារម្មណ៍បុគ្គលណាក៏ដោយបើសិនជាមើលឃើញភាពអវិជ្ជមានចំពោះបេះដូងហើយបរាជ័យជីវិតគូយល់បានទេអ្នកដែលមើលឃើញភាពអវិជ្ជមានរបស់បេះដូងគឺបរាជ័យជីវិតគូហើយពីព្រោះអីគាត់អត់មានអីយកបេះដូងមកប្រើការទេតើណាអញ្ចឹងប្រើតែខួរអាចអញ្ចឹងទៅចេះតែធ្វើតាមតាណាទៅគឺបែបហ្នឹង។